ចង់បើស្រឡាញ់អញ្ជើញកុំខ្លាចអង្គុយក្បែរអូប៉ុន្តែកុំភ្លេចសន្យាថ្ងៃមុនអញ្ជើញទិញឡានអើយអូនដូចិនអាយ៉ាអាយ៉ាមកត្រៀមត្រៀមអីលើដូចជាមិនសូវហ៊ានស្នើตอนเจน